បងជូនទៅផ្ទះហើយអរគុណខ្ញុំមានអ្នកជូនហើយចិត្តមកមើលតែនឹកអាដិនហើយតែងតែគិតដល់អូនតែបងមិនដឹងចិត្តបិណ្ឌរបស់អូនអូននឹកបងពេលនៅក្បែរគេស្រំទឹកផ្នែកពេលលឺបងស្រាយផ្ដាំបងប្រាប់ថានៅរងចាំអូនច្បាស់ហើយថាគេអាចមើលថែអូនបានកាលពីមុនខ្ញុំគាត់មើលខុសហើយបងតែថ្ងៃនេះបងត្រឡប់មកវិញហើយត្រូវថែគេមកដើម្បីអូនតែអ្វីៗហូបពេលអស់ហើយគេគ្មានកំហុំក្រុមយ៉ាងអូនអ្នកខំយំមិនមកយកសពខាងគេគេមកសុំតែត្រឡប់ទៅវិញវាមិនដែរណាមិនចាំបាច់ទេបងមិនដែរប្រកាន់ពីអតីតកាលរបស់អូនទេខ្ញុំយល់ថាវាជារឿងអត់ប្រយោជន៍បានខ្ញុំមិនចង់និយាយប្រាប់បងបើអូនមិនទាន់ដាច់ចិត្តទេត្រឡប់ទៅរកគេវិញទេពួកយើងទាំងពីរនាក់ជាដងហើយឬកាយកុំធ្វើចឹងណាបងតាំងជួយទេធ្វើឲ្យឈឺយ៉ាងនេះហើយតែបងមិនប្រកាន់បងពិតជាល្អពេកហើយអូនសុំទោសអរគុណសុំទោសរឿងកាលពីថ្ងៃមុនគឺអ្វីៗទាំងអស់ខ្ញុំអ្នកកុហកទេហើយបងសុវត្ថិគាត់អត់បានដឹងរឿងអ្វីទាំងអស់អឺខ្ញុំថាវាដូចជាលើកពីតែខ្ញុំហាមចិត្តខ្លួនឯងអត់បានខ្ញុំស្រឡាញ់ណាខ្ញុំទទួលយកសុំមិនតន់ឆ្លើយថាសម្លាញ់អូខេខ្ញុំអាចនឹងចាំបានตอนทุบสลายบอลที่กำลังฟื้นใจត្រូវការអ្នកចុងក្រោយអញ្ចឹងអូនអូនស្រឡាញ់បងស្រឡាញ់បង 100% ពីនារីមានកំណែស្រឡាញ់តែបងប៉ុន្តែ